យានឆាន់ប៉ាំង ហើយសាច់នេះហាន់ម៉ត់មែន សរសៃក៏ដាច់អស់ទី សាច់នេះមិនតន់ម៉ត់ជ្រុលទេ ពិតជាចេញពីស្នាដៃកូនស្រីទេវតាហាមែន។ ណែ មនុស្សដូចជានាងអញ្ចឹង មិននឹងអាចពិបាកចិត្ត ព្រោះតែអ្នកប្រយានកុំពិបាកចិត្តអី។ អីអីស្ដាប់មេង ត្រូវផ្ដោតអារម្មណ៍វិជាធ្វើម្ហូប កុំបែងចែកអារម្មណ៍ដោយសារប្រុសប្រុសទេ។ អ្នកមីង ហា មីងដឹងថាវិជាសំខាន់នៃកបិតគឺអ្វីទេ? មិនដឹងទេ។ ទី1ត្រូវលឿន ទី2ត្រូវច្បាស់ ទី3ត្រូវខ្លាំង។ បើខ្ញុំយឺតជាងស្រីនោះមួយចំហៀនហើយ អញ្ចឹងខ្ញុំចង់ទៅដើមយកឆាំងហ្វឹងវិញ គឺត្រូវតែលឿនហើយនឹងច្បាស់។ យឺតយឺតកុំលឿនពេក ទឹកមកដល់ហើយ។ អូអ៊ីនាងនេះហត់ហើយ មកតលោកក៏ហត់ដែរ មកមកតើខ្ញុំវិញ តើខ្ញុំវិញ អ៊ីអ៊ីតើខ្ញុំវិញ។ អាយ៉ា ឃើញទេ លោកជាប្រុសនៅទីនេះ ខ្ញុំចង់ផ្លាស់កៅអៅឲ្យនាង នឹងចូលរាងកាយនាងនោះមានការតើតល់ណាស់ តើខ្ញុំវិញ។ អាយ៉ា បានហើយ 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 ណែ កុំនៅទីនេះជាមួយគេអី ណែ ទៅក្រៅជាមួយខ្ញុំ ថ្ងៃស្អែកត្រូវទិញថ្នាំឲ្យគេផង។ អ៊ីអ៊ី តើទៅរួចទេ? ប្រកាសជាទៅរួច កុំបារម្ភ ខ្ញុំមិនធ្វើអាក្រក់នឹងឲ្យអ៊ីលោកទេ។ យ៉ាហើយ ឥឡូវទៅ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  ឆាប់ទៅទៅ មកដើរទៅ លេលេប៉ៃអ៊ីអេ ទីបំផុតខ្ញុំរកនាងឃើញហើយ។ ហើយចម្លែកមែនណោះ និយាយកញ្ចាស់នេះទៅដល់ណាអញ្ចេះ ស្មានតែមិនទាន់ត្រឡប់មកវិញទៀត ទៅណាណោះ? ណែ ថ្នាំនេះផឹកហើយមិនសាបជាតិពឹសគ្រប់យ៉ាង មិនដល់កន្លះពេលទេ លោកម្ចាស់លោកនឹងដឹងខ្លួនវិញ។ ជប់សិន យ៉ាងម៉េចហ្នឹង? ខ្ញុំមិនដែលឮថ្នាំបន្សាបជាតិពុលគ្រប់យ៉ាងទេ តើថ្នាំនោះអាចបង្កបញ្ហាទៅថ្ងៃក្រោយទេហ្នឹង? កុំបារម្ភអី គ្មានបញ្ហាទេ។ ណែ ផឹកថ្នាំនេះរួចបន្តិចទៀត លោកម្ចាស់ពួកលោកនឹងដឹងខ្លួនវិញ។ លោកគ្រូ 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 លោកគ្រូស្លាប់បាត់ហើយ។ ហា នាងហ៊ានសម្លាប់ម្ចាស់សម្ព័ន្ធផងហ៎? អត់ទេ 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 មិនអាចទេ។ មិនអាចអី ឈប់ធ្វើពុតទៅ នាងឆាប់ចុះទៅឋាននរកទៅសុំទោសលោកម្ចាស់ទៅ។ អូយ យើ កុំសម្លាប់ខ្ញុំអី បើសម្លាប់ខ្ញុំ លោកម្ចាស់លោកពិតជាមិនរស់ឡើងវិញមែន។ ច្រើន ឥឡូវលោកម្ចាស់ស្លាប់បាត់ទៅហើយ។ អត់ទេ អត់ទេ ថ្នាំនោះគឺសាយហូធូផ្សាបានចេញគេមក គាត់ប្រកាសជាអាចជួយគេរស់ឡើងវិញ។ តែខ្ញុំជឿសម្ដីនឹងតទៅទៀតណា មេប៉ាឈិន តើលោកមានន័យថាម៉េចហ្នឹង? ឬមួយក៏លោកមិនចង់ជួយលោកម្ចាស់ទេ? លោកស៊ឺម៉ា លោកកុំជឿឆៅពេក ឬក៏លោកជឿសម្ដីគេ? សម្ដីគេមិនមែនគ្មានមូលហេតុទេ ឮល្បីថាសៃហួធូអាចជួយមនុស្សស្លាប់ឲ្យរស់ឡើងវិញ ប្រហែលជាគេមានមធ្យោបាយជួយម្ចាស់សម្ព័ន្ធវិញ។ ទោះជាគេព្រមមកជួយក៏ដោយ មិនប្រកាសថាមានប្រសិទ្ធភាពដែរ។ អ៊ីអើ អ៊ីអើ អ៊ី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  ចាប់ដឹងខ្លួនឡើង។ ហា អេ តើខ្ញុំ តើខ្ញុំវិញ តើខ្ញុំ អាយ អ៊ីអ៊ី អូយ នេះមកកនេះអាក្រក់ម្លេះ ខ្ញុំប្រើកម្លាំងធាតុជួយនាងយូរបែបនេះ នាងចាំខ្ញុំទៀតទេ? អាយ អូយ នាងមិនអីទេហ៎? ប្រសើរណាស់ ខ្ញុំមានកម្លាំងធាតុវិញហើយ។ អស់ហូបពេល12យាមហើយ តាមមើលនាងប្រកាសជាមានកម្លាំងធាតុឡើងវិញមែន។ សូមអរគុណអ្នកទាំងពីរដែលជួយខ្ញុំ។ កុំអរគុណពួកខ្ញុំអី ទៅអរគុណសៃហួធួទៅ អ្នកដែលសៃហួតធូបព្យាបាលមិនដែលបញ្ជាទេអរគុណណាអ៊ីអ៊ីបើសិនជាគ្មាននាងម្លេះព្រឹទ្ធាចារ្យសៃមិនព្យាបាលឲ្យគេខ្នេះទេគ្មានអីត្រូវអរគុណទេថ្ងៃក្រោយរឿងលើក៏ជារឿងខ្ញុំដែរអស់ត្រូវហើយខ្ញុំត្រូវជិតខ្លួននឹងផ្លាស់កៅអៅអ៊ីអឺទេអញ្ចឹងខ្ញុំទៅក្រៅអេនេះកុំភ្លេចដួសទឹកក្តៅមកណាដឹងហើយមកអង្គុយទៅសុំទៅនាងជាមែនណាខ្ញុំជាហើយសុំទៅនាងឈ្មោះអ៊ីអ៊ីមែនទេខ្ញុំឈ្មោះអ៊ីអេខ្ញុំដឹងហើយឆាំងហ្វឹងប្រាប់ខ្ញុំហើយសូមអរគុណដែលបានជួយជីវិតខ្ញុំមិនបាច់អរគុណទេនាងជាមិត្តភក្តិបងឆាំងហ្វឹងក៏ជាមិត្តភក្តិខ្ញុំដែរអេអ៊ីអេខ្ញុំមានរឿងមួយចង់សួរនាងនាងត្រូវឆ្លើយនឹងខ្ញុំដោយពិតប្រាកដណាបាទរឿងអីទៅអ្នកដែលជួយបិទឈាមពលឲ្យនាងប្រាកដជាមិនមែនឆាំងហ្វឹងទេមែនទេប្រាកដជាមិនមែនហើយមិនក៏នាងសួរអញ្ចឹងឆាំងហ្វឹងល្អនឹងនាងបែបនេះខ្ញុំប្រាកដជាបារម្ភបារម្ភអេអ៊ីអេនាងមានសង្សារហើយណាទុកថាមានចឹងអញ្ចឹងនាងគួរតែយល់ពីអារម្មណ៍ខ្ញុំឃើញមនុស្សដែលខ្លួនស្រឡាញ់ល្អចំពោះស្រីផ្សេងទៀតនោះប្រាកដជាមិនសំណុកចិត្តហើយនាងចង់និយាយថានាងស្រឡាញ់ឆាងហ្វឹងអ្វីត្បិតតែឆាងហ្វឹងគេមិននិយាយតែខ្ញុំគិតថាក្នុងចិត្តគេប្រាកដជាមានខ្ញុំចាំបានថាលើកទី1ដែលខ្ញុំបានជួបនឹងឆាងហ្វឹងគេក្លាហានណាស់នៅពេលដែលពូចាស់ប្លន់ពីអ្នកនោះធ្វើបាបខ្ញុំគាត់មិនត្រឹមតែចេញមកជួយខ្ញុំទេថែមទាំងថាទទួលខុសត្រូវលើខ្ញុំទេអ៊ីអេខ្ញុំយល់ថាទឹកមុខនាងដូចជាស្លេកស្លាំងណាស់អត់អីទេខ្ញុំបានធូរច្រើនហើយអេនាងចាំមកផ្លែខ្ញុំតែអញ្ចឹងហួសធូរចូលមកអេអ៊ីអ៊ីមិនបាច់ទេថែរក្សាទឹកចិត្តគេចំពោះនាងទៅខ្ញុំជូនពរពួកនាងអរគុណនាងអោះចូលមកឆាងហ្វាំងនិយាយលេងជាមួយអ៊ីអើទៅខ្ញុំទៅធ្វើអាហារពេលព្រឹកឲ្យហូបណាបាទអេអេអេនេះអ៊ីអើចង់គេអើបើល្វីហើយគេចឹងណា អ៊ីអើនៅខាងក្រៅតំណំនាងមកចាចាមិនបាច់ទេបងជឿសៀនខ្ញុំនៅទីនេះកុំប៉ះពាល់អ្នកគ្មានទោសសិស្សប្អូនអ៊ីពុកថប់បារម្ភពីនាងណាបងមកហៅខ្ញុំទៅវិញហីត្រូវហើយសិស្សប្អូនឆាប់ទៅទៅលឿនឡើងរបស់ខ្ញុំមិនតាន់ជាតិទេអាចទុកពេលឲ្យខ្ញុំព្យាបាលពី3ថ្ងៃបានទេយើងទទួលបញ្ជាចេញមករកនេះចាំថ្ងៃទៅហើយបើនាងមិនទៅវិញទៀតពុកថោះស្ដីបន្ទោសខ្ញុំថាខ្ញុំដោះស្រាយយ៉ាងម៉េចទៅម្ចាស់សម្ព័ន្ធស្ទើរបាត់បង់ជីវិតពាក់កណ្ដាលមិនមែនខ្ញុំមិនចង់ទៅវិញទេខ្ញុំគ្រាន់តែឲ្យបងសម្រួលពី3ថ្ងៃប៉ុណ្ណឹងមិនបាន